តតសាចំពោះការចូលរួមរិះគន់ក្នុងន័យស្ថាបនារបស់ពុកម៉ែបងប្អូនទស្សនិកជនរបស់យើងមិនការរិះគន់ដើម្បីជន់បលិចទេស្ថាបនាឲ្យប្រដាល់គុណខ្មែរល្អក្តីនឹកលឹកជូនដល់អ្នកម្ដាយនិងអ្នកមីងជាពិសេសដែលអ្នកម្ដាយអ្នកមីងតែគ្រប់គ្រងបដាល់គុណខ្មែររៀងរាល់សប្តាហ៍ទោះបីជាជាប់រវល់ភារកិច្ចការងារយ៉ាងណាក្តីក៏អ្នកម្ដាយនិងអ្នកមីងតែគ្រប់គ្រងហើយនឹងផ្ដល់ការលើកទឹកចិត្តគ្រប់ជូនពរអ្នកម្ដាយនិងអ្នកមីងសូមឲ្យមានសុខភាពល្អអាយុយឺនយូរកម្លាំងបលាំងនឹងគឺថាមាំមួនជោគជ័យនៅក្នុងកិច្ចការងារបានជម្រាបជូនចឹងសូមឲ្យបងប្អូនដែលស្រឡាញ់វិស័យកីឡាសូមចូលរួមធ្វើការវឹកហាត់កីឡាហើយពុកម៉ែបងប្អូនដែលមានសុខភាពមិនសូវល្អក៏សូមចូលរួមលេងកីឡាដែរដើម្បីឲ្យសុខភាពល្អឡើងវិញសុខភាពនឹងគឺថាសំខាន់ណាស់មានលុយមានកាក់មានប្រាក់មានកាសច្រើនហ្នឹងគឺថាកាលណាតែសុខភាពអន់ថយហើយគេថាអញ្ចឹងហ្មងបដាខ្មែរ Boost Strong Gold Medal Fighter រក្សាសុខភាពឲ្យបានល្អទឹកទី1លោកស្រីប្រិមត្តទូរទស្សនិកជនទឹកទី1គូប្រដាល់ពិសេសទី3ចាប់ផ្ដើមភ្លាមលុកជើងទៅវិញទៅមកផ្លែតយ៉ាងកណ្ដាលលោកននរិទ្ធតាមពិតទៅគូនេះត្រូវលោករិទ្ធឌីណាទេបាទធ្វើជាអាញាកណ្ដាលក៏ប៉ុន្តែដោយលោកននរិទ្ធគូប្រដាល់ពិសេសទី2មិញនេះកូនសិស្សរបស់លោកគ្រូននរិទ្ធហើយអញ្ចឹងឲ្យគាត់ធ្វើអាញាកណ្ដាលទៀតបាទអត់អាចទៅរួចទេអញ្ចឹងផ្លាស់ប្ដូរផ្លែតដល់លោករិទ្ធឌីណានោះឥឡូវនេះគឺថាស្រួលរបស់គាត់បាទមិញបានកណ្ដាលទឹកក្នុងទឹកទី1គាត់ចាប់ផ្ដើមដំបងផ្លែតបើនិយាយទៅកីឡាករផាន់សវ៉ាដូចជាមិនទាន់មានប្រើកម្លាំងអីដល់ថ្នាក់ដកដង្ហើមចង្រិតផងហ្នឹងមកប្រើគាត់មួយពីរបាទស្ដាំឆ្វេងល្អណាស់លោកស្ដាំម្ដាយវិញបើសំខាន់សង្ឃឹមអាយយបុនហេមសង្ឃឹមធាក់មកយើងមកលើបុនហេមដើរចូលទៀតមើលជើងចាស់ប៉ះជើងថ្មីបើនិយាយទៅបើសង្ឃឹមសិស្សប្អូនទេបុនហេមនេះយូរហើយបាទជើងចាស់ជង្គង់ស្ដាំល្អណាស់វែងសងមកជង្គង់វិញបុកជង្គង់ស្ដាំសងកាត់ពុតពេលណែគេហៅថាសិស្សប្អូនកាច់សិស្សច្បងដួលក្រាំងធាក់មកជើងដៃត្រដើរចូលមកទៀតបុនហេមអត់ថយទេមកឲ្យគេថាអូយជង្គង់បើសង្ឃឹមល្អណាស់ធាក់មកជើងសង្ឃឹមលូកយល់កណ្ដាប់ដៃស្ដាំត្រៀមឲ្យស្រេចហើយបាទសម្រាប់បាយយកបន្ទុកសម្រាប់បុនហេមទាត់ក្រោមសង្ឃឹមលូកឆ្វេងជង្គង់ស្ដាំលូកឆ្វេងឲ្យឃុំធាក់ថែមមិនឲ្យមកក្បែរទេតែយ៉ាងណាបុនហេមនៅតែចូលសង្ឃឹមបោះជង្គង់ស្ដាំចូលពេញតែម្ដងជង្គង់អត់មានខុសទេសង្ឃឹមគាត់ឆ្វេងបុនហេមសង្ឃឹមធាក់មកជើងយើងមើលសង្ឃឹមធាក់ថយទុកឲ្យបុនហេមចូលវាយមកចែសិនមើលយ៉ាងម៉េចវិញចាប់ដើមទៀតហើយមើលផ្លឹបជង្គង់ស្ដាំលេខពិសាភេសជ្ជៈបើកម្លាំង Boost Strong ពិនិត្យមើលក្រោមក្រវិលកំប៉ុងទឹកប្រាក់$10,000និងរង្វាន់លំដាប់លេខ1 PCS ជាច្រើនរង្វាន់បង្កប់នៅនឹងក្រវិលកំប៉ុងចែកចាយនៅលើទីផ្សារហើយអញ្ចឹងឲ្យតែមានលក់នៅក្បែរដៃជាវផ្លែតកោះភ្លាមត្រូវផ្លែតមកបើកភ្លាមធាក់មកជើងរូបស្ដាំនេះគ្រាន់តែជាការវាយទប់មិនឲ្យបុនហេមចូលមកទេជង្គង់ស្ដាំសង្ឃឹមគេនៅក្មេងអញ្ចឹងភាពរហ័សរហួនរបស់គេគឺថាមានមកកាផ្លេធាក់ទៀតតែបុនហេមក៏មិនចុះញោមដែរយើងមើលដើរចូលទាត់ជើងក្រោមល្អណាស់កណ្ដាប់ដៃវាយដាំហើយក៏ខាវបានត្រឹមលហើយផ្ទៃមុខរបស់កីឡាករគួនបុនហេមចប់ទឹកទី1ធម្មពលយូជាង Boost Strong Gold Medal Fighter ទស្សនាគូប្រដាល់ពិសេសទី3ទឹកទី2បន្តបង្គោលក្រហមគួនបុនហេមដែលជាកីឡាករមកពីក្លឹបពលឺសាមគ្គីខេត្តបាត់ដំបងជាប់ផ្ដើមស្វាគមន៍ប្រើជើងគុនមួយជើងលូកវែងយល់មួយឆ្វេងមួយជើងឆ្វេងឆាក់ឆ្វេងមួយជើងសងវិញ
ខៀវបើតសង្ឃឹមធាក់ថែមដល់ចូលបុនហ៊ីមបដូរកណ្ដាប់ដៃស្ដាំឆ្វេងចាប់កាយជឹងគុំស្ដាំសង្ឃឹមជឹងគុំស្ដាំបុនហ៊ីមទាញមកទល់ជើងហើយអូលើកដែរតែស្រាលធាក់មកយើងទៅលើបុនហ៊ីមធាក់ថែមជុំឆ្វេងម្ដាយទៀតញ៉ៃខំយល់កណ្ដាប់ដៃស្ដាំអត់ទាត់ទេអត់ប្រើទេទាត់ក្រោមចូលកលាក់ជើងអាញាកណ្ដាលបានធ្វើការប្រមានលើកទី1ដល់កន្លងខគួនបុនហ៊ីមសូមឲ្យវាយណាអត់មានយល់យកអីសិស្សប្អូនសិស្សបងអីទេវាយតោះធាក់មកយើងលូក1 2ទាត់ក្រោមហើយយោខ្យោចបាត់ទៅហើយសង្ស័យណាមិនផុតពីទឹកទី2នេះទេតាមមើលទាត់ថែមទាត់សងទៅវិញកណ្ដាប់ដៃឆ្វេងលូកឆ្វេងទាត់ក្រោមមកយើងទៀតលូកឆ្វេងហើយក៏ទាត់ក្រោមមកយើងទៀតចាប់ដើមខ្ញោចហើយអាញាកដាលញ៉ៃបំបែកមកកណ្ដាលទៅកវៀនបើសិនជាបុនសង្ឃឹមសន្ធាប់មែនតែនប្រហែលជាមិនអាចរួចទេបុនហ៊ីមព្រោះអីមកជើងទៅដូចជាបាំងញូចធាក់មកជើងធាក់ថែមលូកស្ដាំឆ្វេងទាត់ចូលអាកលាក់ជើងចាស់នឹងទៀតអាញាកដាលបានធ្វើការប្រមានជាលើកទី2ដល់កន្លងខគួនបុនហ៊ីមឲ្យវាយណាចូលជើងក្រោមមកយើងទៀតហើយស្ដាំបុកឆ្វេងចូលកញ្ចប់មាត់លូកឆ្វេងទឹកក្រោមលូកស្ដាំបុកឆ្វេងសងវាយស្ដាំទឹកក្រោមណែបង្គោលសទាត់ហើយទាត់ទៀតមិនចែកមិនចន់ទាត់ទល់តែគួនបុនហ៊ីមនឹងដាក់គូនគុយឥឡូវនេះប្រហែលជាមិនអាចទេទោះបីជាប្រឹងរើបយ៉ាងណាក៏មិនអាចទៅរួចដែរតាមមើលណែទឹកចិត្តនៅតែទៅក៏ប៉ុន្តែបើនិយាយអំពីបាទងើបឈរនេះបើវាយទៀតហើយបើសង្ឃឹមគាត់ដឹងចំណុចខ្សោយមែនតែនហើយគាត់កាប់តែមួយជើងទៀតចប់បាត់ទៅហើយឥឡូវនេះចាំមើលយ៉ាងណាបដូរកណ្ដាប់ដៃទាត់ចូលកន្លែងហ្នឹងទៀត1 2គេហៅថាបន្លំប្រេកគូប្រកួតយកដៃញូលចូលញូលឡើងបន្លំមកយើងជង្គង់ឆ្វេងជង្គង់អត់កើតដើរចូលលូកស្ដាំម្ដាយចូលកញ្ចប់មាត់មុខស្ដាំឆ្វេងរៀងខ្លួនមុខស្ដាំឆ្វេងស្ដាំ1 2ទឹកកោបអូយលើកនេះគេថាបានសម្រេចហើយ2បាទចាំមើល3ថាតើគួនបុនហ៊ីមគាត់ទៅទៀតឬក៏យ៉ាងណា6 7ណារូបភាពយឺតទាំងអស់គ្នាញល់ផ្លប់គេហ៎បន្លំនេះតើសារនៅទៀតគួនបុនហ៊ីមឥឡូវនេះយើងទស្សនាការប្រកួតបន្តទៀត1 2ទាត់ក្រោមចប់បាត់លើកនេះបាទมันដូចជាអត់មានអីត្រូវរាប់ទៀតទេបាទលោកននរិទ្ធគាត់ចង់ភាំងដែរគេថា3ដងហើយចឹងអត់មានរាប់ទេគឺថាបញ្ឈប់ការប្រកួតតែម្ដងក្នុងទឹកតែមួយมันអាចរាប់3ដងបានទេចឹងបញ្ឈប់ការប្រកួតតែម្ដងហើយផ្ដល់លទ្ធផលគឺទៅលើអ្នកដែលមានបច្ចេកទេសខ្ពស់ប៉ុន្តែឥឡូវនេះក៏យើងមិនទាន់ដឹងថាការប្រកួតនេះប្រកាសលទ្ធផលឬក៏យ៉ាងណាទេដោយសារលោកប្រធានគណៈកម្មការវិនិច្ឆ័យបាននឹងធ្វើការសាកសួរទៅដល់លោកននរិទ្ធថាតើត្រូវសម្រេចយ៉ាងណាព្រោះថាគួនបុនហ៊ីមហាក់បីដូចជាប្រកួតមិនអស់លទ្ធភាពប៉ុន្តែមិនទាន់សន្និដ្ឋានថាយ៉ាងណានៅឡើយទេឥឡូវនេះយើងស្ដាប់ទាំងអស់គ្នាលោកសម្រាប់គូនេះដោយកីឡាករបង្គោលក្រហមហើយដោយបង្គោលក្រហមលោកដំកតិបាទប្រកួតមិនអស់លទ្ធភាពទេបាទចឹងគណៈកម្មការរៀបចំការប្រកួតមិនបានប្រកាសជូនលទ្ធផលទេបាទដើម្បីធ្វើតាមច្បាប់ខ្លះបើបដោយឲ្យគាត់ធ្វើតែអញ្ចឹងខូចកម្មវិធីគេអស់ហើយចឹងអត់ប្រកាសជូនលទ្ធផលទេអធិស្ឋានគេថាអត់ប្រកាសជូនលទ្ធផលទេចឹងចាត់ទុកជាមោឃៈប្រពន្ធមុនហ៊ីមគឺជាកីឡាករជើងចាស់មួយរូបដែលមានបទពិសោធន៍បើនិយាយអំពីការប្រកួតមិនតិចតងទេចឹងមកប៉ះជាមួយនឹងបើសង្ឃឹមថ្ងៃនេះហាក់បីដូចជាមិនបច្ចេកសោះបច្ចេកទេដែលខ្លួនមានចឹងបណ្ដែតបណ្ដោយឲ្យបើសង្ឃឹមគាត់វាយមកស្រឡាញ់មើលវិញដៃចូលកណ្ដាលមុខដៃហើយដៃទៀតហើយលូកវិញលូកស្ដាំប្លុកដាក់មកយើងលូកវិញលូកស្ដាំប្លុកដាក់មកយើងឃើញឆ្លាស់ក្រោមដាក់មួយចឹងទៅណែមកចូលពេញទៅមុខណែចិត្តបឹកមុខឲ្យវាយហើយគាត់ចូលកលាក់ជើងមកយើងទៀតដិតជង្គង់ហើយក៏ទៅទៀតហើយបាទម្ដាយចូលកណ្ដាលមុខពេញបឹកយើងមើលបើពុកឲ្យវាយទៅម្ដងគួនមុនហ៊ីមអត់មានបិទអត់មានបាំងអីទេ
ចូលពេញម្ដាយណែគាត់ក្រោមមួយដៃទៀតចូលគុំជាតិបិទក្រោមមកយើងទៀតយេអូយសក់សាច់ថ្ងៃនេះមកធ្វើបាវសាក់ឲ្យបើសង្ឃឹមគាត់វាយលេង